ភេកពុទ្ធវចនៈគឺជាការផ្សាយសំឡេងនៃធម្មទានដែលជាពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធព្រះសត្តន្តបិដកខតិកានិកាយគាថាធម្មបទភាព8រឿងសម្បទាសទ្ធិព្រះសាស្តាការគង់ក្នុងវត្តជេតពនទ្រង់ប្រារព្ធសម្បទាសទ្ធិត្រាប្រធម្មទេសនានេថាយោចវសតាំងជីវេមានបន់ដូចនេះជាដើមបានលើថាកលបត្តម្នាក់ដែលមានប្រក្រតីនៅក្នុងក្រុងសាវត្ថីស្ដាប់ប្រធម្មទេសនារបស់ព្រះសាស្តាហើយមានចិត្តជ្រះថ្លាបំពេញឧបសម្បទាក្នុងព្រះពុទ្ធសាសនាលុះបួសហើយមិនយូរប៉ុន្មានមានសេចក្តីអំសុខក៏កើតមានឡើងដល់លោកលោកគិតថាដែលឈ្មោះថាភវៈជាក្រហស្ថមិនគួរដល់កលបុត្រដូចជាយើងឡើយសេចក្តីស្លាប់របស់អញដែលតាំងនៅក្នុងបពជាប្រសើរជាងលោកគិតដូច្នេះហើយក៏នឹករកឧបាយដើម្បីសម្លាប់ខ្លួនថ្ងៃមួយពីខោទាំងឡាយបាននិមន្តទៅស្រង់ទឹកអំពីព្រលឹមធ្វើភតកិច្ចស្រេចហើយទៅកាន់វិហារឃើញពស់នៅក្នុងរោងភ្លើងក៏ចាប់ពស់នោះដាក់ក្នុងក្អមមួយបិទគម្របហើយកាន់និមន្តចេញទៅក្រៅវិហារចំណែកភិក្ខុដែលអបសុកនោះធ្វើភតកិច្ចហើយដើរមកឃើញភិក្ខុទាំងនោះក៏សួរថាមនុស្សអ្នកមានអាយុទាំងឡាយនេះជាអ្វីកាលពួកភិក្ខុប្រាប់ថាមនុស្សអ្នកមានអាយុគឺពស់ក៏សួរថាអ្នកទាំងឡាយយកទៅណាស្ដាប់ពាក្យរបស់ភិក្ខុទាំងនោះថាពួកយើងនឹងយកទៅបោះចោលក៏គិតថាយើងនឹងឲ្យពស់នេះចឹកយើងឲ្យស្លាប់ទើបពោថាមនីអ្នកមានអាយុឲ្យវាមកខ្ញុំខ្ញុំយកទៅចោលឲ្យទទួលក្អមអំពីដៃភិក្ខុទាំងនោះហើយក៏អង្គុយនៅក្នុងទីដែលសមគួរមួយហើយក៏ឲ្យពស់នោះចឹកខ្លួនពស់នោះមិនចឹកភិក្ខុនោះបានយកដៃដាក់ចូលទៅក្នុងក្អមហើយកោខាងនេះខាងនោះហែកមាត់ពស់ហើយសោកម្រាមដៃចូលទៅពស់នោះនៅតែមិនចឹកលោកលោកក៏គិតថាពស់នេះមិនមែនជាពស់មានពិសទេនេះជាពស់ផ្ទះក៏បោះពស់នោះចោលហើយដើរទៅកាន់វិហារគ្រានោះភិក្ខុទាំងឡាយក៏សួរថាមនីអ្នកមានអាយុអ្នកចោលពស់នោះហើយឬភិក្ខុអបសក់នោះថាមនីអ្នកមានអាយុទាំងឡាយពស់នេះមិនមែនជាពស់ពិសទេគឺជាពស់ផ្ទះភិក្ខុនោះថាមនីអ្នកមានអាយុពស់នេះជាពស់មានពិសពិតមែនណាវាបើពពាយ៉ាងធំហើយបញ្ចេញសំឡេងស៊ូស៊ូពួកខ្ញុំចាប់បានដោយការលំបាកហេតុអ្វីទើបលោកពោយ៉ាងនេះភីខោអបសក់នោះថាមនីអ្នកមានអាយុខ្ញុំឲ្យវាខំអវយវៈក្តីសោកម្រាមដៃចូលទៅក្នុងមាត់ក្តីក៏វានៅតែមិនខំពួកភីខោស្ដាប់ពាក្យនោះហើយក៏បាននៅស្ងៀមថ្ងៃមួយជាងកៅសក់កាន់កំបិតកោពី3ទៅកាន់វិហារដាក់កំបិតកោមួយទុកលើផែនដីយកកំបិតកោមួយទៀតកោសក់ប្រគិនពីខោទាំងឡាយភិក្ខុអបសក់នោះកាន់យកកំបិតកោដែលខ្មាន់ប្រកេះដាក់ទុកលើផែនដីហើយគិតថាយើងនឹងកាត់កោដោយកំបិតកោនេះឲ្យស្លាប់ទើបឈរផ្អាប់កោនឹងដើមឈើមួយដើមហើយដាក់មុខកំបិតកោត្រង់បំពង់កោដោយពិចារណានៃសិលរបស់ខ្លួនចាប់តាំងពីឧបសម្បទាមកបានឃើញសិលគ្មានមន្ទិលផោផង់ដោយដួងច័ន្ទដែលប្រាសចាមន្ទិលនិងដួងកែមនីដែលខាត់ល្អហើយការបើលោកពិចារណាមើលសិលនោះ
បេតិក៏បានកើតឡើងផ្សព្វផ្សាយពីពេញសរីរៈរបស់លោកលោកគ្របសង្កត់បេតិបានហើយចម្រើនវិបស្សនាបានសម្រេចព្រះអរហន្តព្រមទាំងបដិសម្បទាទាំងឡាយទើបកាន់យកកបិតកោនោះដើរចូលទៅកាន់វិហារលំដាប់នោះភិក្ខុទាំងឡាយសួរលោកថាម្នាអ្នកមានអាយុអ្នកទៅណាភិក្ខុអបសុកនោះថាម្នាអ្នកមានអាយុខ្ញុំទៅដោយបំណងថានឹងយកកំបិតកោនេះកាត់បំពង់កឲ្យស្លាប់ភិក្ខុនោះថាកាលបើដូច្នោះព្រោះហេតុអ្វីទើបលោកមិនស្លាប់ភិក្ខុអបសុកថាឥឡូវនេះខ្ញុំមិនគួរនាំសត្រាវុធមកទេព្រោះខ្ញុំគិតថានឹងកាត់បំពង់កដោយកំបិតកោនេះប៉ុន្តែខ្ញុំបានកាត់កិលេសចេញអស់ហើយដោយកំបិតកោគឺញៀនពួរភិក្ខុក្រាបទូលព្រះសាស្តាថាភិក្ខុនេះព្យាករព្រះអរហន្តដោយពាក្យមិនពិតព្រះមានព្រះភិក្ខុជាម្ចាស់ទ្រង់ស្ដាប់ពាក្យភិក្ខុទាំងនោះហើយត្រាស់ថាមនិលភិក្ខុទាំងឡាយធម្មតាប្រខេណាស្របរមែងមិនសម្លាប់ខ្លួនឯងឡើយភិក្ខុទាំងឡាយថាបោះពិតព្រះអង្គដ៏ចម្រើនព្រះអង្គត្រាស់ថាភិក្ខុនេះជាប្រខេណាស្របក៏ភិក្ខុនេះដ៏ប្រុងដោយឧបនិស្ស័យនៃព្រះអរហន្តយ៉ាងនេះហើយដល់ពេលទើបលោកអត់សុខហើយធ្វើជាឧបនិស្ស័យនៃព្រះអរហន្តរបស់ភិក្ខុនោះហេតុអ្វីពស់នោះមិនខំលោកព្រះសាស្តាត្រាស់ថាមនិលភិក្ខុទាំងឡាយពស់នេះធ្លាប់ជាទាសៈរបស់ភិក្ខុនោះកាលពី3ជាតិមុនវាមិនហ៊ានខំសរីរៈម្ចាស់របស់វាទេព្រះសាស្តាទ្រង់ប្រាប់ហេតុម្យ៉ាងដល់ភិក្ខុទាំងនោះដោយប្រការដូចនេះមុនភិក្ខុនោះមានឈ្មោះថាសម្បទាសៈតាំងអំពីពេលនោះមកបានលើមកថាក្នុងការនៃព្រះកាសបៈសម្មាសម្ពុទ្ធបុត្រនៃកហបតីម្នាក់ស្ដាប់ព្រះធម៌របស់ព្រះសាស្តាហើយកើតសេចក្តីជ្រះថ្លាតក់ស្លុតក៏សូមបព្វជិះក្នុងសំណាក់ព្រះសាស្តាបានឧបសម្បទាហើយមិនយូរប៉ុន្មានក៏កើតសេចក្តីមន្ត្រេកអរឡើងទើបបានប្រាំសេចក្តីនោះដល់ភិក្ខុជាសម្លាញ់មួយរូបភិក្ខុជាសម្លាញ់នោះបានពោទោសក្នុងភិវៈជាក្រហស់ឲ្យលោកស្ដាប់រឿយរឿយភិក្ខុក្រៃនេះស្ដាប់ពាក្យនោះហើយក៏ត្រេកអរក្រៃលែងក្នុងព្រះពុទ្ធសាសនាទើបទៅអង្គុយដល់ខាត់សមណបរិខាទាំងឡាយដែលមិនទៅចាប់ក្នុងការដែលខ្លួនមិនត្រេកអរក្នុងការមុនឲ្យជ្រះមិនទៅចិត្តស្រះមួយភិក្ខុដែលជាសម្លាញ់របស់ភិក្ខុនោះក៏បានអង្គុយនៅក្នុងទីចិត្តនោះដែរគ្រានោះភិក្ខុនោះបានពោលនឹងសម្លាញ់យ៉ាងនេះថាមនិលអ្នកមានអាយុខ្ញុំបានគិតថាបើខ្ញុំសឹកខ្ញុំនឹងប្រគេនបរិខាទាំងនេះដល់លោកភិក្ខុដែលជាសម្លាញ់នោះបានញ៉ាំងសេចក្តីល្មមឲ្យកើតឡើងហើយគិតថាការដែលភិក្ខុនេះបោះឬសឹកនោះតើមានប្រយោជន៍អ្វីសម្រាប់យើងឥឡូវនេះយើងនឹងញ៉ាំងបរិខាទាំងឡាយឲ្យវិនាសតាំងអំពីវេលានោះមកសម្លាញ់នោះពោលពាក្យជាដើមថាមនីអ្នកមានអាយុឥឡូវនេះនឹងមានប្រយោជន៍អ្វីដល់ជីវិតរបស់ពួកយើងដែលមានដៃកាន់អំបែងត្រាច់ទៅដើម្បីដំបាយក្នុងត្រកូលអ្នកដតីនោះទាំងមិនបានអ្វីការសន្ទនាប្រស័យជាមួយនឹងបុត្រនិងភរិយាលោកពោដូច្នេះហើយក៏ពលគុណនៃភិវៈជាក្រហស់ឲ្យភិក្ខុនោះស្ដាប់ភិក្ខុនោះបានស្ដាប់ពាក្យរបស់ភិក្ខុជាសម្លាញ់នោះហើយក៏កើតជាការអបសុកម្ដងទៀតប៉ុន្តែបានគិតថាសម្លាញ់នេះកាលពីមុនកាលយើងពោលថាខ្ញុំអបសុខ
ក៏ពោទោសក្នុងភាវៈជាក្រហស់ឲ្យយើងស្ដាប់ឥឡូវនេះកាលបើយើងប្រាប់ថាខ្ញុំអបសុកត្រឡប់ជាពលគុណនៃភាវៈជាក្រហស់ឲ្យយើងស្ដាប់រឿយៗទៅវិញតើមានហេតុអ្វីនោះក៏បានដឹងថាព្រោះសេចក្តីលមោបក្នុងសមណបរិខាទាំងនេះទើប្រែចិត្តរបស់ខ្លួនដោយខ្លួនឯងមនាលភិក្ខុទាំងឡាយការដែលភិក្ខុនេះកើតសេចក្តីអបសុកក្នុងកាលឥឡូវនេះព្រោះនេះធ្លាប់ញ៉ាំងភិក្ខុមេរុឲ្យអបសុកក្នុងកាលនៃព្រះពុទ្ធកសបៈដោយប្រការដូចនេះឯងក៏សមណធរណាដែលភិក្ខុនេះបានបំពេញមកអស់20000ឆ្នាំក្នុងកាលនោះសមណធរនោះបានជាឧបនិស្ស័យនៃព្រះអរហន្តរបស់ភិក្ខុនេះក្នុងកាលឥឡូវនេះភិក្ខុទាំងនេះស្ដាប់ពាក្យនេះហើយអំពីសំណាក់ព្រះសាស្តាហើយក៏សួរតទៅទៀតថាបបពិតព្រះអង្គដ៏ចម្រើនបានលើថាភិក្ខុនេះឈរដាក់កំបិតកោត្រង់កសោះសម្រាប់ព្រះអរហន្តតើព្រះអរហន្តមគ្គកើតឡើងបានដោយខណៈត្រឹមតែប៉ុណ្ណេះឬព្រះអង្គព្រះសាស្តាត្រាស់ថាមនាលភិក្ខុទាំងឡាយការពិតមែនហើយការភិក្ខុអ្នកប្រារព្ធសេចក្តីព្យាយាមលើកជើងឡើងដាក់លើផែនដីការជើងនៅមិនទាន់ដល់ផែនដីផងព្រោះអរហន្តមគ្គក៏បានកើតឡើងពិតណាស់ការរស់នៅសំបីត្រឹមតែមួយគណៈរបស់បុគ្គលអ្នកប្រារព្ធសេចក្តីព្យាយាមប្រសើរជាងការរស់នៅ100ឆ្នាំរបស់បុគ្គលដែលខ្ជិលច្រអូសដូច្នេះហើយការនឹងទ្រង់បន្តអនុសន្ធិដើម្បីសម្ដែងព្រះធម៌បានត្រាស់នៅព្រះគាថានេថាយោចវសតាំងជីវេកោសេតោហើយអ្នកវិរិយោអេកាហង្ជីវតាំងសេយោវិរិយង្គអរហតោតិលហង្គបុគ្គលណារស់នៅ100ឆ្នាំជាមនុស្សមានចិត្តងប់ងល់ក្នុងអកុសលវិតកៈមានព្យាយាមថោកទាបការរស់នៅសំបីតែមួយថ្ងៃរបស់បុគ្គលដែលប្រារព្ធសេចក្តីព្យាយាមមាំមួនប្រសើរជាងបណ្ដាបទទាំងនោះបទថាកុសីតោបានដល់បុគ្គលអ្នកញ៉ាំងពេលវេលាឲ្យកន្លងទៅដោយវិតកៈ3មានកាមវិតកៈជាដើមបទថាហើយអ្នកវិរិយោគឺគ្មានសេចក្តីព្យាយាមបាទប្រះគាថាថាវិរិយង្គអរហតោតិលហង្គសេចក្តីថាអ្នកដែលប្រារព្ធសេចក្តីព្យាយាមខ្លាំងក្លាដែលអាចញ៉ាំងឈានពីប្រការឲ្យកើតឡើងពាក្យដេសេះដោយគាថាពាក្យមុននោះឯងក្នុងការវិលីចប់ប្រធរទេសនាជនជាច្រើនបានសម្រេចអរិយផលទាំងឡាយមានសោតាបតិផលជាដើមព្រះសុត្តន្តបិដកខតិកានិកាយគាថាធម្មបទភាគ8រឿងព្រះសម្បទាសទ្ធេចំដោយបរិបូរតែប៉ុណ្ណេះសូមអរព្រគុណនិងអរគុណ